រដ្ឋបាលខេត្តកោះកុងរៀបចំពិធីប្រកាសចូលកាន់មុខតំណែងអភិបាលរងចំនួន2រូបនៃគណៈអភិបាលស្រុកស្រែអំបិលនៅព្រឹកថ្ងៃទី17ខែកុម្ភៈឆ្នាំ2023រដ្ឋបាលខេត្តកោះកុងរៀបចំពិធីប្រកាសចូលកាន់មុខតំណែងអភិបាលរងចំនួន2រូបនៃគណៈអភិបាលស្រុកស្រែអំបិលស្ថិតក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់លោកជំទាវមិថុនាប៊ូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងក្នុងពិធីនេះផងដែរបានប្រារព្ធធ្វើឡើងនៅសាលាស្រុកស្រែអំបិលហើយក៏មានវត្តមានអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមស្រេងហុងអភិបាលរងនៃគណៈអភិបាលខេត្តកោះកុងលោកនាយករងរដ្ឋបាលសាលាខេត្តប្រធានមន្ទីរអង្គភាពលោកប្រធានក្រុមប្រឹក្សាស្រុកលោកអភិបាលស្រុកលោកនាយកទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តឯកឧត្តមលោកអង្គញាលោកស្រីសមាជិកក្រុមប្រឹក្សាស្រុកលោកអភិបាលរងស្រុកមេបញ្ជាការកងកម្លាំងប្រដាប់អាវុធនៃស្រុកនិងមន្ត្រីរាជការនៃការិយាល័យអង្គភាពជុំវិញស្រុកលោកមេឃុំសមាជិកក្រុមប្រឹក្សាឃុំស្មានឃុំមេប៉ោះនគរបាលរដ្ឋបាលឃុំមេភូមិនិងលោកគ្រូអ្នកគ្រូតាមប្រកាសលេខ1089ប្រកចុះថ្ងៃច័ន្ទ1រោចខែមិគឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023ស្ដីពីការតែងតាំងមន្ត្រីរាជការរបស់ក្រសួងមហាផ្ទៃដែលបានតែងតាំងមន្ត្រីរាជការចំនួន2រូបចូលកាន់មុខតំណែងជាអភិបាលរងនៃគណៈអភិបាលស្រុកស្រែអំបិលរួមមាន1សម្រាប់តែងតាំងលោកសៀងសុមង្គលឋានន្តរស័ក្តិគ្រូបង្រៀនកម្រិតឧត្តមដើមខ្សែពិសេសថ្នាក់លេខ4នៃក្របខណ្ឌគ្រូបង្រៀនកម្រិតឧត្តមជាអភិបាលរងនៃគណៈអភិបាលស្រុកស្រែអំបិល2សម្រាប់តែងតាំងលោកប៊ូថងសេរីវុធីឋានន្តរស័ក្តិមន្ត្រីថ្នាក់លេខ3ជាអភិបាលរងនៃគណៈអភិបាលស្រុកស្រែអំបិលលោកសៀងសុមង្គលនិងលោកប៊ូថងសេរីវុធីបានឡើងធ្វើការបដិញ្ញាចិត្តដូចតទៅគោរពការអនុវត្តឲ្យបានខ្ជាប់ខ្ជួនតាមរដ្ឋធម្មនុញ្ញច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានាព្រមទាំងគោរពគោលការណ៍ចាត់តាំងថ្នាក់ដឹកនាំរបស់ប្រមុខរដ្ឋាភិបាលក្រសួងមហាផ្ទៃនិងរដ្ឋបាលខេត្តកោះកុង2សាមគ្គីផ្ទៃក្នុងសហការជាមួយក្រុមប្រឹក្សាស្រុកគណៈអភិបាលស្រុកនិងមន្ត្រីរាជការក្រមអវ៉ាតឲ្យបានល្អនិងប្រកបដោយតម្លាភាព3ខិតខំប្រឹងប្រែងនិងបម្រើដោយស្មោះត្រង់2កម្លាំងកាយចិត្តក្នុងការបំពេញការងារជូនអង្គភាពឲ្យទទួលបានលទ្ធផលផ្លែផ្កា4ទំនាក់ទំនងនិងសហការជាមួយមន្ទីរអង្គភាពនានាជុំវិញស្រុកឲ្យបានល្អ5និងខិតខំប្រឹងប្រែងដោយយកចិត្តទុកដាក់ក្នុងការបម្រើប្រជាពលរដ្ឋឲ្យអស់ពីកម្លាំងកាយចិត្តនិងកម្លាំងប្រាជ្ញាស្មារតីជាពិសេសចូលរួមជំរុញនិងលើកស្ទួយដល់ប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យដើម្បីលើកកម្ពស់ជីវភាពឲ្យមានភាពល្អប្រសើរ6អនុវត្តតាមគោលការណ៍ណែនាំរបស់ថ្នាក់ដឹកនាំក្នុងឱកាសនោះលោកជំទាវអភិបាលខេត្តបានថ្លែងនៅការអបអរសាទរចំពោះលោកអភិបាលរងស្រុកទាំង2រូបដែលត្រូវបានប្រមុខរដ្ឋាភិបាលមានសេចក្តីទុកចិត្តនិងតែងតាំងឲ្យកាន់មុខតំណែងថ្មីទន្ទឹមនឹងនេះដែរលោកជំទាវបានផ្ដាំផ្ញើដល់លោកអភិបាលរងស្រុកដែលទើបនឹងឡើងកាន់តំណែងថ្មីត្រូវរក្សាសាមគ្គីភាពផ្ទៃក្នុងនិងជួរឋានៈដឹកនាំសាលាស្រុកក៏ដូចជាមន្ត្រីរាជការក្រមអវ៉ាត់ឲ្យបានល្អប្រសើរនិងត្រូវខិតខំបង្កើតសមត្ថភាពតាមបីធ្វើយ៉ាងណាប្រែคล้ายជាអ្នកបម្រើសេវាសាធារណៈឲ្យបានល្អជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពប្រសិទ្ធភាពនិងអាចជឿទុកចិត្តបានឲ្យស្របតាមគោលនយោបាយកំណែទម្រង់រដ្ឋបាលសាធារណៈរបស់រាជរដ្ឋាភិបាលកម្ពុជានាពេលបច្ចុប្បន្នលោកជំទាវអភិបាលខេត្តបានបន្តថាមន្ត្រីទាំងអស់ត្រូវលើកកម្ពស់កិច្ចទំនាក់ទំនងជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ក៏ដូចជាមន្ត្រីជំនាញនានាជុំវិញស្រុកនិងខេត្តឲ្យបានល្អប្រសើរក្នុងការឆ្លើយតបបានទាន់ពេលវេលានៅតម្រូវការប្រជាពលរដ្ឋនៅមូលដ្ឋានស្របតាមគោលនយោបាយកែតម្រង់ស៊ីជម្រៅវិមជ្ឈការនិងសហវិមជ្ឈការរបស់រាជរដ្ឋាភិបាលGo, go, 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 go
Samsung Power Plus. Power to win.